សួស្តីកូនអរគ្នាឥឡូវយើងចូលដល់មេរៀននៅក្នុងម៉ោងទី2របស់យើងគឺកណិតវិទ្យាឥឡូវនេះយើងកំពុងតែរំលឹកជាមួយគ្នាកន្លងពេលដែលយើងជប់សម្រាប់នៅផ្ទះកូនអរគ្នាជប់សម្រាប់នៅផ្ទះមែនអត់ចាកុំឲ្យអប់សក់អញ្ចឹងយើងធ្វើលំហាត់ឬក៏រំលឹកមេរៀនជាមួយនឹងអ្នកគ្រូណាចាឥឡូវយើងមកមើលទាំងអស់គ្នាអញ្ចឹងថ្ងៃនេះផងដែរអ្នកគ្រូនឹងរំលឹកកូនអរគ្នាអំពីមេរៀនទី11គឺវិធីបូកវិធីដកចំនួន20ចាអញ្ចឹងយើងយកមេរៀនចាស់របស់យើងមករំលឹកជាមួយគ្នាចាថ្ងៃនេះកូនធ្វើវិធីបូកជាមួយនឹងអ្នកគ្រូសិនណាតោះទៅមើលទាំងអស់គ្នាចាវិធីបូកត្រឹម20អញ្ចឹងកូននឹងធ្វើវិធីបូកជាមួយនឹងអ្នកគ្រូត្រឹម20ចាយើងទៅមើលទាំងអស់គ្នាឧទាហរណ៍ថាតុក្កតាទាំងអស់នេះខាងនេះគឺមានចំនួន12ចាមកក្រុមនេះចាក្រុមនេះគឺមានចំនួន12ហើយក្រុមនេះទៀតគឺមានចំនួន3អញ្ចឹងយើងបូកចូលគ្នាមកចាក្រុមទី1 12បូកឲ្យក្រុមទី2ចំនួន3មានន័យថា12បូក3តើស្មើប្រមាណអញ្ចឹង12បូក3តើស្មើប្រមាណទៅកូនចាគិត12ហើយថែម3ទៀតអញ្ចឹងបើយើងគិតមាត់តទេយើងអាចនិយាយថា12ហើយយើងលើកវត្ថុបំពង់បើឬក៏ចង្កឹះរបស់យើង3មកយើង12យើងរាប់បញ្ចូល12ហើយ13 14 15អញ្ចឹងមានន័យថា12បូក3ស្មើនឹងចំនួន10 15ចាពិតជាត្រឹមត្រូវហើយចា12បូកនឹង3គឺស្មើនឹងចំនួន10 15វិធីគិតងាយងាយមិនចាំបាច់រាប់បំពង់បើ12ហើយបន្ទាប់មកថែម3ទៀតនាំតយូឯងកូនគ្រាន់តែគិតចាំថា12ហើយលើកចំនួន3ចាខ្ទង់បន្ទាប់ហ្នឹង3ហ្នឹងមកបូកបញ្ចូលគ្នាមក1213 14 15អូខេចាទៅមើលបន្តទៀតដល់យើងធ្វើតាមជួរបញ្ឈរចារបៀបតាមជួរបញ្ឈរមួយទៀតក៏លឿនសម្រាប់កូនអត់គ្នាដែរចាយើងបូកតាមតួលេខតាមខ្ទង់នីមួយនីមួយកូនដឹងហើយថាចាបើសិនជាគេដាក់ថា13បូក6តើស្មើប៉ុន្មានអញ្ចឹងបើយើងរាយតាមខ្ទង់13គឺមានចំនួន2ខ្ទង់ខ្ទង់រាយគឺលេខ3ខ្ទង់10គឺលេខ1តបមកបូកនឹង6មានន័យថា6គឺមានតែមួយខ្ទង់ទេអញ្ចឹងមានន័យថាវាជាខ្ទង់រាយអញ្ចឹងនៅពេលដែលខ្ទង់រាយយើងដាក់វានៅក្រោមខ្ទង់រាយដូចគ្នាមានន័យថាដាក់នៅក្រោមលេខ3តបមកបើយើងធ្វើការបូកពីលើចុះក្រោមធ្វើការបូកពីលើចុះក្រោមមកពីលើចុះក្រោមមកយើងនឹងឃើញចម្លើយបានយ៉ាងត្រឹមត្រូវហើយតោះអញ្ចឹងកន្លែងនេះគឺ3យើងមាន3ហើយបូក6ស្មើប្រមាណចា3ចាមានចំនួន3ហើយថែម6ស្មើប្រមាណអញ្ចឹងយើងមានបំពង់បើកឬក៏ម្រាមដៃយើងចាប់ដើមមក6ហើយបន្តមកថែម3ទៀតចា3ទៀតអញ្ចឹងយើងបានចំនួនប៉ុន្មានចំនួន5 9អញ្ចឹងមានន័យថាកន្លែងហ្នឹងគឺ3បូក6ស្មើនឹង9ហើយបន្តមក1ខ្ទង់10អត់មានឲ្យបូកទេនៅក្រុមហ្នឹងយើងទម្លាក់ចុះក្រុមអញ្ចឹងមានន័យថា13បូកឲ្យ6យើងបានចំនួនទាំងអស់គឺ15 19មួយវិញទៀតចាទូករបស់យើងនៅខាងនេះគឺមានចំនួន16ចា16បូកនឹងទូកម្ខាងទៀតចាគឺមានចំនួន4អញ្ចឹងយើងធ្វើការបូកយ៉ាងម៉េច16បូក4តើស្មើប៉ុន្មានចាអញ្ចឹងយើងចាប់ផ្ដើមធ្វើតាមខ្ទង់តាមជួរបញ្ឈរក៏ងាយស្រួលសម្រាប់កូនអស់គ្នាដែរឥឡូវសាកល្បងបូកជាមួយនឹងអ្នកគ្រូតោះអញ្ចឹង16បូកនឹង4អញ្ចឹង4ខ្ទង់រាយយើងដាក់ចំខ្ទង់រាយហើយយើងធ្វើការបូកយើងបូកមានន័យថាពីលើចុះក្រោមមានន័យថា6ត្រូវបូកជាមួយនឹង4ណាចាអញ្ចឹង6ហើយថែម4ទៀតស្មើប៉ុន្មានចាំរៀបដៃរបស់យើងម្ខាង5ម្ខាង5អញ្ចឹង6ថែម1 6ហើយនៅសល់ប៉ុន្មានសល់4អញ្ចឹងយើងបូកបញ្ចូលគ្នាមកស្មើប៉ុន្មានទៅគឺស្មើចំនួន10មែនអត់ចាអញ្ចឹងកន្លែងហ្នឹងមានន័យថាអងកាប់ពិតទៅអ្នកគ្រូអត់ចង់ឲ្យកូនតន់ចេះធឹងត្រាទុកឲ្យកូនគ្រាន់ថាតាមពេល10យើងត្រូវសរសេរលេខ0នៅកន្លែងនេះមួយសិនហើយមួយទៀតយើងដាក់នៅកន្លែងនេះមកបូកជាមួយនឹងកន្លែងនេះវិញចាអញ្ចឹងបន្តមកយើងបូក1បូក1ស្មើនឹង2អញ្ចឹងយើងសរសេរលេខ2មានន័យថា16បូកឲ្យ4គឺយើងបានចំនួន20មែនអត់ចំណោលរបស់យើងគឺចំនួន20យើងទៅមើលមួយទៀតតុងបញ្ឆោគេថា11បូក8តើស្មើប្រមាណ11បូក8ស្មើប្រមាណអញ្ចឹងងាយមែនទែនកូនយក1បូក8 1បូក8ស្មើប្រមាណ1ថែមមានន័យថា8ថែម1ទៀតស្មើប្រមាណ9 1មានន័យបូកអត់អត់អញ្ចឹងយើងទម្លាក់ចុះក្រោមមានន័យថាកន្លែងនេះគឺយើងបានចម្លើយគឺ19 11បូក8ស្មើនឹង15 19ចា
អរគុណឥឡូវអ្នកគ្រូចង់ឲ្យកូនអរគ្នាសាក់ហានវត្តអនុវត្តអនុវត្តដោយចំឡងចំឡងតួលេខនៅក្នុងចាស់នៅក្នុងស្លាយរបស់អ្នកគ្រូចូលទៅក្នុងសៀវភៅសរសេររបស់កូនហើយគិតដល់ខ្លួនឯងអញ្ចឹងមានន័យថាកូនចំឡងអីគេ13+4ស្មើប៉ុន្មានកូនចំឡងហើយកូនធ្វើចូលទៅក្នុងសៀវភៅសរសេររបស់កូនណាហើយកូនចំឡងលេខទាំងអស់ហ្នឹងមកទាំងអស់ហ្នឹងចូលក្នុងសៀវភៅរបស់កូនហើយចាប់ផ្ដើមបូកយល់បានចាអញ្ចឹងកូនចាប់ផ្ដើមបូកមកតើចំនួនទាំងអស់ហ្នឹងស្មើប៉ុន្មានខ្លះអញ្ចឹង1ចា2ចាកាប់ធ្វើព្រួយនេះក៏កូនត្រូវធ្វើឲ្យកាន់អ្នកគ្រូដែរអញ្ចឹងបន្ទាត់ក្រិតនេះកូនរាប់មកព្រួយមានចំនួនប៉ុន្មាន1អញ្ចឹងមានន័យថាវាស្មើនឹងតួលេខ1កូនរាប់ឲ្យបំពេញនៅក្នុងប្រអប់ហើយព្រួយមួយទៀតកូនរាប់ហើយបំពេញនៅក្នុងប្រអប់មួយទៀតហើយបន្ទាប់មកធ្វើការបោកចូលគ្នាហើយដាក់ចំណោយនៅកន្លែងនេះយល់បានចាមួយវិញទៀតគឺនៅមួយទៀតចាគឺកន្លែងនេះក៏កូនត្រូវធ្វើមកកាន់អ្នកគ្រូដែរចាអញ្ចឹងយើងចូលរកផបបោកចាធ្វើច្រើនតិចដើម្បីឲ្យកូនអាចបោកចំនួនបានរហ័សចាអញ្ចឹងកូនចំឡងទាំងអស់នេះចូលទៅក្នុងសៀវភៅដៃរបស់កូនណាចាចំឡងហើយបោកទាំងអស់ហ្នឹងបោកហើយផ្ញើមកកាន់អ្នកគ្រូវិញអូខេអញ្ចឹងអ្នកគ្រូដាក់បន្ទុកទៅតាមនឹងដែរចាអរគុណដូច្នេះជាចុងក្រោយសូមបានឆ្លើយនៅសំណួរខ្វីរបស់អ្នកគ្រូមួយអ្នកគ្រូចង់ឲ្យកូនអរគ្នាចាតា9+8ស្មើប៉ុន្មានតា9+8ស្មើប៉ុន្មានអញ្ចឹងកូនឆ្លើយមកកាន់អ្នកគ្រូផងដែរចាបោកហើយឆ្លើយមកកាន់អ្នកគ្រូចាអរគុណដែលសង្ឃឹមថាការបោកចំនួនតាមរយៈការរំលឹកនៅក្នុងថ្ងៃនេះជួយកូនអរគ្នារីចម្រើនខាងការបោចចំនួនបន្ថែមទៀតផងដែរចាអរគុណឥឡូវមេរៀនរបស់យើងចាការរំលឹកមេរៀនរបស់យើងថ្ងៃនេះក៏បានបញ្ចប់ដែរហើយជំពូរយៈពេលជប់សម្រាប់នេះមានភាពសប្បាយរីករាយផងដែរតែកុំភ្លេចឧស្សាហ៍ញឹកញាប់លាងដៃជាមួយសាប៊ូផងដែរអរគុណជំរាបលា